សម្ដេចតេជោហ៊ុនសែនប្រកាសបង្កើតអេផ្លូវការថ្មីមួយដែលមានឈ្មោះថា Happy Watch 99ដើម្បីផ្ដល់ព័ត៌មានយ៉ាងឆាប់រហ័សជូនដល់ប្រជាពលរដ្ឋនៅថ្ងៃទី12ខែកក្កដាឆ្នាំ2023ម្សិលមិញនេះយោងតាមការប្រកាសក្នុង Channel Telegram របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហាញឲ្យដឹងពីកម្មវិធីថ្មីមួយដែលមានឈ្មោះថា Happy Watch 99 អង្គរ Social Media ដែលជា App ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែនបានបង្កើតឡើងដើម្បីផ្ដល់ព័ត៌មានឆាប់រហ័សជាងមុនដល់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសតាមរយៈខ្លឹមសារសម្ដែងក្នុង Channel Telegram របស់សម្ដេចតេជោហ៊ុនសែនមានប្រសាសន៍យ៉ាងដូចនេះថាសូមជម្រាបបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសអំពី App ឈ្មោះ Happy Watch 99អង្គរ Social Media ដែលជា App ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែនដែលបានបង្កើតឡើងដើម្បីផ្ដល់នូវព័ត៌មានឆាប់រហ័សតាមរយៈទូរទស្សន៍តេជោ SPM HD TV ក្រៅពីការទស្សនាទូរទស្សន៍តេជោ HD TV Happy Watch កំពុងរៀបចំបន្ថែមនៅទម្រង់មួយចំនួនដែលបងប្អូនប្រជាពលរដ្ឋជាពិសេសយុវវ័យកំពុងនិយមប្រើស្រដៀងនឹង Facebook TikTok YouTubeឡាយតែនឹងបន្តដាក់ឲ្យប្រើប្រាស់ជាបន្តបន្ទាប់ Happy Watch បង្កើតនឹងគ្រប់គ្រងដោយខ្មែរនិងដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរគ្រប់រូបសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍បន្តថាសូមបងប្អូនទាញយក Download Happy Watch មកដាក់ក្នុងទូរស័ព្ទដៃដើម្បីទទួលបាននូវព័ត៌មានសម្ដេចតេជោបានរហ័សជាវីដេអូ HD TV ដែលមានសំឡេងពោនិងរូបភាពភ្លឺច្បាស់ល្អនឹងពីស្ថានីយ៍ទូរទស្សន៍ជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាដែលយើងអាចទស្សនាបាននៅគ្រប់ទីកន្លែងក្ដោយគ្រាន់តែភ្ជាប់អ៊ីនធឺណិតតែប៉ុណ្ណោះ Download Happy Watch 99ជាមួយនឹង QR Code នេះហើយក្រោយពីបាន Download ហើយគឺចុចលើ Live TV នៅជួរក្រោមដើម្បីទស្សនាទូរទស្សន៍ SPM HD TV និងប៉ុស TV ជាច្រើនទៀត